របៀបបង្កើត folder ដាក់ឯកសារវីដេអូមេរៀននេះចំណុចទី1នេះគឺយើងរៀនអំពីរបៀបបង្កើត folder ពាក្យថា folder ហ្នឹងគឺមានន័យថា chrono ដាក់ឯកសារអញ្ចឹងដើម្បីបង្កើត folder គឺយើងអាចបង្កើតបាននៅទីតាំងចំនួន2ទី1គឺយើងបង្កើតដាក់នៅលើ desktop ហើយទី2គឺយើងអាចបង្កើតដាក់នៅលើ Windows Explorer បន្តិចទៀតខ្ញុំនឹងបង្ហាញនៅលើ desktop គឺជាអ្វីដែលយើងមើលឃើញនៅលើនេះអាផ្ទាំងដែលយើងមើលឃើញហ្នឹងគេហៅថាផ្ទាំង desktop អញ្ចឹងដើម្បីបង្កើតវាគឺយើងគ្រាន់តែ right click នៅលើ desktop នឹងមកបន្ទាប់មកយើងយក new យក folder ដូចនៅក្នុងរូបនេះអញ្ចឹងបាទចុចមកខាងស្ដាំយកពាក្យថា new បន្ទាប់មកយក folder មកគឺយើងនឹងបាន folder មួយបន្ទាប់មកយើងវាយឈ្មោះមកនៅពេលដែលវា load មិញ load queue អញ្ចឹងយើងអាចវាយឈ្មោះទៅតាមការចង់បានរបស់យើងបាទមួយទៀតគឺយើងរបៀបបង្កើត folder នឹងដដែលប៉ុន្តែដាក់នៅក្នុង Windows Explorer នេះ Windows Explorer គឺអាមួយនេះនៅពេលដែលយើងបើកមកគឺយើងនឹងឃើញត្រៃចំនួន2សំខាន់គឺត្រៃ C ហើយត្រៃ D អានេះទូរស័ព្ទរបស់ខ្ញុំភ្ជាប់មកទេត្រៃ C ជាកន្លែងដែលតឡើងកម្មវិធីដែលតឡើងទាំងអស់គឺវាធ្លាក់នៅក្នុងត្រៃ C ហើយត្រៃ D គឺជាកន្លែងដាក់ឯកសារដើម្បីបង្កើត folder នៅទីនេះគឺយើងធ្វើដូចជម្រើសទី1ក៏បានដែរដោយ right click យកពាក្យថា new បន្ទាប់មកយក folder ហើយយើងវាយឈ្មោះ folder នឹងមកហើយនឹងរបៀបទី2គឺយើងមិនបាច់ធ្វើបែបហ្នឹងទេគឺដោយសារតែ Windows Explorer នេះវាមាន option របស់វានៅផ្នែកខាងលើនេះអញ្ចឹងយើងគ្រាន់តែចុច new ហើយ folder មកវានឹងបង្កើតបានជា folder ឥឡូវឧទាហរណ៍យើងចុចមក new folder យើងនឹងបាន folder ហើយយើងដាក់ឈ្មោះទៅតាមការចង់បានអូខេរបៀបទី2នេះតកតងនឹងរបៀប rename folder rename មានន័យថាកែឈ្មោះ rename folder ឬក៏ document ឬក៏ឯកសារអញ្ចឹងដើម្បីកែឈ្មោះ folder គឺមាន3របៀបទី1គឺយើងគ្រាន់តែ select ឬក៏ click ទៅលើ folder ហ្នឹងមកគ្រាន់តែ click បែបហ្នឹងមកមានន័យថា click ឬក៏ select បន្ទាប់មកយើងចុចយឺត2ដងមិញចុចម្ដងហើយយើងចុចលើវាម្ដងទៀតមកគឺយើងអាចធ្វើការកែឈ្មោះនឹងបានហើយរបៀបទី2គឺយើង right click លើ folder ហ្នឹងមកបន្ទាប់មកយក show more option បន្ទាប់មកយក rename យើងអាចធ្វើនៅលើ Windows Explorer ហ្នឹងក៏បានយើងធ្វើនៅខាងក្រៅនេះក៏បានដែរយើងគ្រាន់តែ right click លើវាយក show more option បន្ទាប់មក rename បន្ទាប់មកយើងធ្វើការបដូរឈ្មោះមករបៀបទី3យើងគ្រាន់តែ click ឬក៏ select លើ folder ហ្នឹងមកបន្ទាប់មកចុច add to បាទយើង click លើវាអញ្ចឹងមកឬក៏យើងអូសលើវាបែបនេះបន្ទាប់មកចុច add to មកយើងអាចកែបានហើយមកដល់ចំណុចទី3នេះគឺរបៀបចូលទៅបើកបាទចូលទៅបើកគឺយើងមានច្រើនរបៀបដែរប៉ុន្តែយើងត្រូវស្គាល់ keyword ទាំងនេះសិនមិញបញ្ជាក់ហើយ click ឬក៏ select គឺមានន័យថាជ្រើសរើសយើង click បែបនេះឬក៏ select បែបនេះក៏បានដែរ press មានន័យថាចុចនៅលើ keyboard click មានន័យថាចុចប៉ុន្តែយើងចុចនៅលើ mouse ខាងឆ្វេងបើគេនិយាយថា click លើ folder បាននេះចុច mouse ខាងឆ្វេងលើហ្នឹងបើគេនិយាយថា right click យើងចុចនៅលើ mouse ដែរប៉ុន្តែចុច mouse ខាងស្ដាំកាលណាចុច mouse ស្ដាំវាចេញ option អញ្ចឹង double click គឺយើងចុចលើវា2ដង triple click យើងចុចលើវា3ដងអូខេរបៀបទី1នៃការបើក folder ឬក៏ឯកសារអ្នកទាំងអស់គ្នាអានេះគឺជា folder អានេះគឺជាឯកសារនេះយើងអាចអនុវត្តទាំង folder ក៏បានទាំងឯកសារហ្នឹងក៏យើងអាចអនុវត្តបានដូចគ្នាបាទរបៀបទី1យើងគ្រាន់តែ click លើវាបន្ទាប់មកយើងចុច enter នៅលើ keyboard យើងគ្រាន់តែ click បែបហ្នឹងមកចុច enter file ឯកសារវានឹងបើកហើយយើងបិទវិញមកត្រង់នេះរបៀបទី2យើងគ្រាន់តែ right click លើ file ឯកសារឬក៏ folder ហ្នឹងទៅបន្ទាប់មកយើងយក open ទាំងឯកសារទាំង folder ធ្វើបានដូចគ្នាបាទយើងចុច mouse ខាងស្ដាំបន្ទាប់មក open បាទវានឹងបើកហើយរបៀបទី3នេះយើង double click មានន័យថាយើងចុចលើវា2ដង file ឯកសារក៏ដូចគ្នាដែរយើងចុចលើវា2ដងអញ្ចឹងទៅវាបើកហើយអូខេអញ្ចឹងរបៀបបើកប៉ុណ្ណឹងទេហើយអានេះគឺរបៀបលុបបាទដើម្បីលុប folder ឬក៏ឯកសារយើងមានចំនួន3របៀបបាទអានេះរបៀបទី3បាទរបៀបទី1យើងគ្រាន់តែ click លើឬក៏ select លើវាមក click ឬក៏ select លើវាបែបនេះអូសបែបនេះបន្ទាប់មកចុច key delete នៅលើ keyboard នៅពេលដែលយើងចុច delete ចឹងទៅឯកសារវានឹងធ្លាក់មកនៅក្នុងធុងសម្រាមនេះនៅក្នុងនេះយើងបើកលើវាមកមិញវាមកនៅហ្នឹងចង់ឲ្យវាត្រឡប់ក្រោយវិញយើង right click យកពាក្យថា restore ទៅអាហ្នឹងវាត្រឡប់មកកន្លែងដើមវិញហើយនេះវាមកនៅម្ដុំនេះដល់ពេលរបៀបទី2ដើម្បីលុបគឺយើងប្រើប្រាស់នៅ right click បាទយើងចុចមកខាងស្ដាំលើវាមកបន្ទាប់មកយើងយក delete បាទ delete វាអត់ដាក់អក្សរ delete ចេះទេនេះសញ្ញា delete អានេះនៅពេលយើងយក mouse ចូលលើវាទៅវានឹងបង្ហាញអក្សរ delete អញ្ចឹងទៅគឺវាលុបហើយនៅពេលយើងលុបបែបហ្នឹង
គឺវានឹងចូលទៅក្នុងធុងសម្រាមនឹងដូចគ្នាហើយបើចង់ឲ្យវាបាត់ពីធុងសម្រាមយើង right click លើវាយកពាក្យថា empty recycle bin បន្ទាប់មកយកពាក្យថា yes មកគឺវានឹងបាត់ពីក្នុងហ្នឹងហើយយើងបើកមកគឺអត់មានទេបាត់ហើយអូខេហើយរបៀបចុងក្រោយហ្នឹងគឺរបៀបលុបបាត់ចេញពី Komputer តែម្ដងវាអត់ចូលមកក្នុងនេះទេឥឡូវខ្ញុំបង្កើត folder មួយឧទាហរណ៍ new folder បែបនេះយើងលុបដើម្បីកុំឲ្យវាចូលទៅក្នុងនេះគឺយើងចុច shift delete នៅលើ keyboard ដៃឆ្វេងចុចទៅលើ shift ឲ្យជាប់ប៉ុន្តែមុននឹងចុច shift delete អ្នកទាំងអស់គ្នា select សិន sorry នេះយើងត្រូវ select លើវាសិន click ឬក៏ select លើ folder ហ្នឹងបន្ទាប់មកចុច shift ខាងឆ្វេងហើយ delete មកដៃស្ដាំចុច delete ដៃឆ្វេងចុច shift ដៃស្ដាំចុច delete បន្ទាប់មក yes មកប៉ុន្តែវិធីនេះគួរកំប្រើវាញឹកញាប់ពេកព្រោះកាលណាយើងលុបបែបហ្នឹងប៉ះចំឯកសារសំខាន់យើងហៅវាមកវិញអត់បានទេបាទ